បានអរលោកលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីថ្ងៃនេះសូមលោកអ្នកបើកទៅព្រះកំពីយូហានចំពุกទី9ປີខ24ដល់ខ41ដែលបកស្រាយដោយលោកគ្រូគង្វិរគុំផុនឈុនកំពីយូហានចំពุก9ປີខ24ដល់ខ41ឥឡូវនេះខ្ញុំអានកំពីយូហានចំពุก9ខ24គេក៏ហៅមនុស្សដែលពីដើមខ្វាក់នោះមកម្ដងទៀតប្រាប់ថាโจសសើរតម្កើងដល់ព្រះវិញ ឯមនុស្សនោះយើងដឹងថាជិះអ្នកមានបាបទេពួកអ្នកដឹកនាំសាសនាយូដាពួតគ្នាយករឿងពីមុនមកចោតប្រកាន់ដល់ព្រះយេស៊ូទៅវិញរឿងពីមុនដែលពួកអ្នកដឹកនាំសាសនាបានចោតប្រកាន់ព្រះយេស៊ូគឺជារឿងដែលគេចោតថាព្រះអង្គជាមនុស្សមានបាបពីព្រោះព្រះអង្គបានធ្វើការប្រុសជំងឺនិងធ្វើការល្អដល់តៃទៀតនៅថ្ងៃជប់សម្រាប់អ្នកទាំងនោះបញ្ចេះដល់បរិសុទ្ធម្នាក់ដែលបានជា ជាជំងឺខ្វាក់ភ្នែកកុំអោយសរសើរដល់ព្រះយេស៊ូវគ្រីស្ទឡើយអ្នកដឹកនាំសាសនាទាំងនោះចង់អោយបរោះដែលជាពីជំងឺខ្វាក់ភ្នែកថ្វាយសេរីល្អដល់ព្រះជាម្ចាស់វិញបើតាមពាក្យបញ្ចេះដល់បរោះម្នាក់នេះអ្នកដឹកនាំសាសនាហាក់ដូចជាអ្នកកាន់សាសនាមុតមមព្រមទាំងមានពលឹងវិញ្ញាណយ៉ាងពោពេញផងប៉ុន្តែពាក្យសម្តីរបស់គេគ្រាន់តែជាការបិទបាំងអំពើពុតត្បុតរបស់គេតែប៉ុណ្ណោះ ឥឡូវនេះគម្ពីរយ៉ូហានជំពូក9ខ25គាត់ឆ្លើយទៅថាបើលោកជាមនុស្សមានបាបនោះខ្ញុំមិនដឹងទេខ្ញុំដឹងតែប៉ុណ្ណេះថាពីដើមខ្ញុំខ្វាក់តែឥឡូវនេះខ្ញុំមើលឃើញបរោះដែលជាពីជំងឺខ្វាក់ភ្នែកមិនទាន់បានជួបជាមួយនឹងព្រះអម្ចាស់យេស៊ូវដែលប្រោះភ្នែករបស់គាត់ឲ្យបានភ្លឺនៅឡើយទេក្នុងវីលីនេះជាលើកទី2ហើយ ដែលអ្នកដឹកនាំសាសនាចាប់បរិសុទ្ធម្នាក់នេះឲ្យឡើងតុលាការសាសនាដើម្បីបញ្យលបំភ្លឺអំពីហេតុការណ៍ដែលកើតឡើងមកដល់ខ្លួនបរិសុទ្ធរូបនេះមានសេចក្តីព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះគាត់មិនដឹងជានយោជយ៉ាងដូចមកដូចទេប៉ុន្តែទោះបីគាត់មានការព្រួយបារម្ភយ៉ាងនោះក៏ដោយគាត់បានជម្រាបដល់ពួកគណៈសង្ខដែលចាប់លោកឲ្យឡើងតុលាការនោះថា បាលោកជាមនុស្សមានបាបនោះខ្ញុំមិនដឹងទេខ្ញុំដឹងតែព្រះថាពីដើមខ្ញុំខ្វាក់តែឥឡូវនេះខ្ញុំមើលឃើញទីបន្ទល់របស់បុរស់ម្នាក់នេះជាគម្ពីរដ៏ល្អដែលមនុស្សគ្រប់រូបត្រូវយកទៅតាមសម្រាប់ធ្វើទីបន្ទាល់ក្រោយពេលដែលខ្លួនបានទទួលសេចក្តីសង្គ្រោះពីព្រះយេស៊ូវហើយឯគម្ពីរដ៏ល្អនៃទីបន្ទាល់គឺពីដើមខ្ញុំខ្វាក់មែន តែឥឡូវខ្ញុំមើលឃើញហើយពីដើមខ្ញុំថិតនៅក្រោមភាពងងឹតខាងពលឹងវិញ្ញាណមែនតែឥឡូវខ្ញុំបានដើរតាមពន្លឺខាងឯពលឹងវិញ្ញាណវិញហើយពីដើមខ្ញុំមិនធាន់បានស្គាល់ថាព្រះយេស៊ូវគ្រីស្ទជាអង្គណាទេតែឥឡូវនេះខ្ញុំបានស្គាល់ត្រង់ថាជាអង្គសង្គ្រោះរបស់ខ្លួនខ្ញុំពិតប្រកបឲ្យថ្ងៃខ្ញុំឮទីបន្ទល់របស់ពួកអ្នកជាខ្លះដែលនិយាយលើអំពីហេតុការណ៍ដែលកើតឡើង ការខ្លួនតឿបនឹងបែមកទទួលប្រអ옴ម្ចាស់យេស៊ូគ្រីស្ទខ្លះខំតបតែងទីបន្ទល់របស់ខ្លួនឲ្យអ្នកដតេទៀតមើលទៅហាក់ដូចជាឆើតឆាយណាស់គ្រិស្តបរិស័ទភាកចរានចរានីយបំពីកាលមុនជឿព្រះយេស៊ូថាជីវិតរបស់គេអក្រក់ហួហេតរួចហើយពេលគេជួបព្រះយេស៊ូជីវិតរបស់គេคลายត្រឡប់មកជាវីរជនថ្មីមួយក្នុងការដើរជាមួយនឹងព្រះជាម្ចាស់គេតែងតែនីយថា ការខ្ញុំមិនទាន់ជឿនៅឡើយខ្ញុំជាមេបងតូចបងធំខ្ញុំជាក្រុមជនដៃដលធ្វើអំពើអក្រិតកម្មណាមួយឬមួយក៏គេស្កល់អ្នកធំណាមួយឬមួយថាគេជាអ្នកផឹកស្រាខលខូចច្រានជាងគេឬគេជាអ្នកដែលលេងល្បែងពីលាហ៊ូសខ្នាតល่ะ1ល่ะក្រោយមកគេនិយាយថាបន្ទាប់ពីគេទទួលបានតំណែងល្អរបស់ព្រះអម្ចាស់យេស៊ូ គេក៏ផ្លាស់ប្រែចិត្តគំនិតរបស់គេរួចហើយធ្វើជាវីរជនគ្រិស្តបរិស័ទតាំងតពីពេលនោះមកលោកអ្នកបងប្អូនហើយទីបន្ទល់បែបនេះខ្ញុំជឿថាជាទីបន្ទល់ដែលតុបតែងសម្រាប់មើលទៅឲ្យឆើតឆាយតែប៉ុណ្ណោះទេអ្នកស្ដាប់ខ្លះនាំគ្នានិយាយអំពីមនុស្សដែលធ្វើបន្ទល់ថាបានផ្លាស់ប្រែយ៉ាងល្អប៉ុន្តែគេភ្លេចពីព្រះអម្ចាស់យេស៊ូដែលបំផ្លាស់បំប្រែជីវិតរបស់គេទៅវិញ ការធ្វើបន្ទល់តើអ្វីទៅជាការសំខាន់ផ្នែកសំខាន់នៃការធ្វើទីបន្ទាល់គឺមានខ្លឹមសារទៅប៉ុណ្ណោះទេពីដើមខ្ញុំខ្វាក់តែឥឡូវនេះខ្ញុំមើលឃើញទីបន្ទាល់ប្រភេទនេះជាគំរូសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកជឿដល់ព្រះយេស៊ូវគ្រីស្ទក្នុងការថ្លែងប្រាប់ដល់អ្នកដទៃយ៉ូហានជំពូក9ខ26នោះគីសូក៏ម្ដងទៀតថាអ្នកនោះបានធ្វើអ្វីដល់ឯងតើបានធ្វើដូចម្ដេចខ្លះ ឲ្យភ្នែកឯងបានភ្លឺឡើងលុះពួកអាចារ្យផារ៉ាស៊ីលឺទីបន្ទល់របស់បរិសុទ្ធដែលបានជាពីជំងឺខ្វាក់ភ្នែករួចមកគេរិតតែខੰងតោងតាំងជាខ្លាំងបន្ថែមទៅទៀតពួកមេដឹកនាំសាសនាយូដាកំពុងតែខំព្យាយាមក្រែងលោរកឃើញហេតុការណ៍ណាមួយដែលមិនត្រឹមត្រូវដើម្បីចាប់កំហុសដល់ព្រះយេស៊ូដែលទ្រង់បានប្រោះឲ្យភ្នែកបរិសុទ្ធនេះ បានភ្លឺឡើងប៉ុន្តែពួកអាចារ្យផារ៉ាស៊ីទាំងនោះមិនអាចរកកំហុសអ្វីដើម្បីមកចាប់ព្រះយេស៊ូវនៅក្នុងពេលនោះបានទេពួកទេវវិទូនិងសាស្ត្រាចារ្យខ្លះនៅសាលាព្រះគម្ពីរសប្តាហ៍ថ្ងៃនេះពួកកែរកកំហុសព្រះយេស៊ូវនោះមេដឹកនាំសាសនាទាំងនោះមិនអាចបដិសេធពីកិច្ចការរបស់ព្រះយេស៊ូវបានពីព្រោះមានមនុស្សម្នេញដែលជាសសរស្តម្ភអំពីដំណាលនោះ ស <mile> ាសីនៅកំពង់តែឆោនៅចំពោះមុខគេនៅក្នុងទឡការសាសនានេះតែម្ដងយ៉ូហានចំពោះ9ខ27ដល់ខ28គាត់ឆ្លើយថាខ្ញុំបានជម្រាបហើយតែលោកមិនស្ដាប់ហើយអ្វីបានជាចង់ស្ដាប់បម្ដងទៀតតែលោកចង់ធ្វើជាសិស្សរបស់លោកនោះដែរឬអីនោះគេដៀលថ្មោះគាត់ថាគឺឯងជាសិស្សអ្នកនោះហើយហើយយើងជាសិស្សរបស់លោកម៉ូសេវិញឥឡូវនេះ បុរសដែលជាពីជំងឺខ្វាក់ភ្នែកយល់ថាហេតុអ្វីបានជាពួកមេដឹកនាំសាសនាយូដាប្រដੰងផ្ដោលលោកដើម្បីឲ្យលោកឡើងតុលាការហើយបុរសនោះយល់ថាគេនាំគ្នារោគរឿងដល់ព្រះយេស៊ូវពីព្រោះទ្រង់បានធ្វើការល្អដល់ខ្លួនហើយដូច្នេះហើយបានជាបុរសនោះសោកပြေមួយឃ្លាយ៉ាងឆ្ងាញ់មាត់ឲ្យមេដឹកនាំសាសនាថាហេតុអ្វីបានជាចង់ស្ដាប់ម្ដងទៀត បុរោះនេះចង់និយាយថាបើចង់ស្ដាប់ម្ដងទៀតមែនក្រែងលោកចង់ជឿលើបុរោះដែលប្រោសឲ្យខ្ញុំជាទីដឹងបុរោះនោះសួរថាតើលោកចង់ធ្វើជាសិស្សរបស់លោកនោះដែរឬអីពួកអ្នកដឹកនាំសាសនាដែលជាពួកផារេសីមានភ្នែកខ្វាក់ពីព្រោះគេមិនអាចមើលឃើញព្រះយេស៊ូវថាជាបុល្លឺនៅក្នុងលោកីយ៍នោះឡើយចំណែកឯតិចគេឆ្លង ពីព្រោះគេមិនអាចលឺហើយយល់ដល់ទីបន្ទាល់របស់បុរសម្នាក់ដែលសម្ដែងអំពីព្រះអម្ចាស់យេស៊ូគ្រីស្ទឥឡូវនេះគម្ពីរយ៉ូហានជំពូក9ខ29ដល់34យើងដឹងថាព្រះបានមានបន្ទូលនឹងលោកម៉ូសេពិតតែអ្នកនោះយើងមិនដឹងជាមកពីណាទេមនុស្សនោះឆ្លើយថានេះជាម្លែកណាស់មែនលោករាល់គ្នាមិនដឹងជាលោកនោះមកពីណាដែលលោកបានធ្វើឲ្យភ្នែកខ្ញុំភ្លឺផង យើងខ្ញុំដឹងថាព្រះមិនស្ដាប់តាមមនុស្សមានបាបទេប៉ុន្តែបើអ្នកណាកោតខ្លាចដល់ព្រះហើយប្រព្រឹត្តតាមព្រះハរិទ្ធេត្រង់ទើបត្រង់នឹងស្ដាប់តាមអ្នកនោះឯងចាប់តាំងពីអកលរៀងមកមិនដែលលឺនិយាយពីអ្នកណាដែលធ្វើឲ្យភ្នែកមនុស្សខ្វាក់ពីគំនិតបានភ្លឺទេបើលោកនោះមិនមែនមកពីព្រះទេនោះលោកពុំអាចនឹងធ្វើអ្វីបានឡើយគេឆ្លើយតបទៅគាត់ថាឯងជាមនុស្សកើតមក ក្នុងអំពើបាបសុតហើយឯងបងរៀនយើងឬរួចគេបណ្តែងគាត់ទៅពួកអ្នកដឹកនាំសាសនាទាំងនោះប្រមាថមើលងាយដល់បរុសដែលមានភ្នែកខ្វាក់រួចហើយព្រះអម្ចាស់យេស៊ូប្រកួតឲ្យភ្លឺជាទូទៅមនុស្សយើងតែងតែប្រមាថមើលងាយដល់អ្នកដតីពេលណាអ្នកដតីគេតាមទន់ជន់កែងរបស់ខ្លួនហើយអ្នកដឹកនាំសាសនាទាំងនោះខំដេញដាល់បរុសដែល បានជាពីជំងឺខ្វាក់ភ្នែកដើម្បីឲគាត់ឆ្លើយបានត្រឹមត្រូវនិងតាមលក្ខណៈសក្តិដៃពិតក្នុងពេលដែលគេដេញដោលឲ្យបរោះនោះរោគឆ្លើយពីសក្តិដៃពិតបរោះនេះมันអាចឆ្លើយអ្វីក្រៅអំពីពីដែលគាត់ជឿថាមនុស្សដែលអាចប្រោះឲគាត់ជាពីជំងឺខ្វាក់ភ្នែកពីកណើតបានមិនមែនជានរណាក្រៅពីអ្នកដែលមកពីព្រះតែប៉ុណ្ណោះបរោះរូបនេះជាពីជំងឺខ្វាក់របស់គាត់មែនដូច្នេះគាត់ជឿពិតប្រាកដថា ព្រះយេស៊ូជាព្រះដែលព្រះជាម្ចាស់បញ្ជូនមកសូមលោកអ្នកបងប្អូននឹកចាំថាបរិសុទ្ធម្នាក់នេះមិនទាន់ដែលបានជួបព្រះយេស៊ូផ្ទាល់មុខនៅឡើយទេពួកអ្នកដឹកនាំសាសនាឬចម្លើយរបស់បរិសុទ្ធនេះយ៉ាងដូចនោះគេមិនមានអ្វីឆ្លើយតបចំពោះបរិសុទ្ធនោះទៀតទេមេដឹកនាំសាសនាមិនអាចទទួលយកសេចក្តីបរិយាយពញ្ញុលរបស់បរិសុទ្ធនោះថាជាទីគប់ចិត្តដល់ខ្លួនដែរដោយសារហេតុការណ៍នោះ តើអ្នកដឹកនាំស um, I mean ាសន <that testerUB> ាធ <that> ្វ <that> ើអ <that> ្វ <that> ីដ <t> ល់បរិសុទ្ធដែលបានជាពីជំងឺខ្វាក់ភ្នែកគេបណ្ឌិញគាត់ឲ្យជិញពីមុខគេទៅការបណ្ឌិញបរិសុទ្ធម្នាក់នេះឲ្យជិញអំពីពួកគេទៅមានន័យថាគេកាត់កាល់បរិសុទ្ធនេះជិញពីសង្គមដែលគាត់ធ្លាប់រស់នៅក្នុងឡងមកហើយចាប់ពីពេលនេះទៅបរិសុទ្ធរូបនេះមិនអាចមានសិទ្ធិចូលទៅថ្វាយបង្គំនៅក្នុងសាលាប្រជុំទៀតទេ ម្យ៉ាងវិញទៀតគេបានកាត់កាល់បរិសនោះមិនឲ្យរោគស៊ីនៅក្នុងភូមិព្រមទាំងឲ្យមានដីធ្លីព្រមទាំងដកហូតអ្វីៗទាំងអស់ដែលគាត់ធ្លាប់មានផងមេដឹកនាំសាសនាបានដកសິດទាំងសាសនាទាំងបញ្ហារੂនៅក្នុងសង្គមពីបរិសម្នាក់ដែលเติบនឹងបានជាពីជំងឺខ្វាក់ភ្នែកដោយសារព្រះយេស៊ូទ្រង់ប្រុសគាត់ឲ្យបានជាឥឡូវសូមយើងពិចារណាអំពីប្រតិកម្មទី4 ដែលជាប្រតិកម្មបរោះដែលមានភ្នែកខ្វាក់តែព្រះយេស៊ូវប្រុសគាត់ឲ្យភ្លឺខ្ញុំគ្រុនតែចង់រំលឹកដល់លោកអ្នកបងប្អូនម្ដងទៀតថាឥឡូវនេះយើងកំពុងសិក្សាអំពីប្រតិកម្មចំពោះហេតុការអស្ចារ្យដែលព្រះយេស៊ូវប្រុសមនុស្សខ្វាក់ឲ្យបានភ្លឺប្រតិកម្មទី1គឺពីអ្នកជិតខាងរបស់គាត់ទី2គឺពីសํานាក់ពួកអាចារ្យផារ៉េសីដែលជាមេដឹកនាំសាសនាយូដាទី3ពីសํานាក់អពុកម្ដាយរបស់បរោះដែលមានភ្នែកខ្វាក់ រួចហើយព្រះយេស៊ូវប្រោ <anyway> ះឲ្យភ្លឺឥឡូវនេះយើងពិចារណាមើលព្រតិកម្មទី4ដែលជាព្រតិកម្មរបស់បរិសុទ្ធដែលមានភ្នែកខ្វាក់តែក្រោយមកព្រះយេស៊ូវប្រោះឲ្យភ្នែកគាត់បានជាឡើងវិញព្រតិកម្មទី4ព្រះយេស៊ូវជួបជាមួយបរិសុទ្ធខ្វាក់ភ្នែកខខ35ដល់ខ38ព្រះយេស៊ូវទ្រង់លើកថាគេបានបានដេញគាត់ហើយរួយកាលទ្រង់បានឃើញនោះក៏មានបន្ទូលទៅថា តើអ្នកជឿដល់ព្រះវិសុទ្ធទ្រង់នៃព្រះឬទេគាត់ទូលឆ្លើយថាលោកម្ចាស់អើយតើអ្នកណាជាព្រះវិសុទ្ធទ្រង់ដើម្បីឲ្យខ្ញុំបានជឿដល់ទ្រង់ផងព្រះយេស៊ូវមានបន្ទូលទៅគាត់ថាអ្នកបានឃើញទ្រង់ហើយគឺជាខ្ញុំដែលនិយាយនឹងអ្នកនេះឯងគាត់ទូលថាខ្ញុំជឿហើយព្រះអម្ចាស់អើយរួចគាត់ក៏ក្រាបថ្វាយបង្គំទ្រង់ គម្ពុងតែបុរសនេះជួបប្រទះជាមួយនឹងទុក្ខលំបាកដែលបង្កឡើងដោយសារមីដឹកនាំសាសនាកាត់កាល់ខ្លួនឲ្យចេញពីសង្គមសាសនានិងសង្គមរស់នៅរបស់លោកព្រះយេស៊ូវយាងទៅបង្ហើយអងត្រង់ដល់បុរសម្នាក់នោះបុរសដែលមានភ្នែកខ្វាក់រួចហើយព្រះយេស៊ូវប្រោះឲ្យភ្លឺបានតបថាជាមួយនិងមីដឹកនាំសាសនារបស់ខ្លួនលោកយកចិត្តជំនះបានលើអ្នកដឹកនាំសាសនាទាំងនោះ ពីព្រោះអ្នកទាំងនោះមិនអាចនិយាយអ្វីឈ្នះគាត់បានទេប៉ុន្តែលទ្ធផលដែលទទួលបានវិញមិនជាការប្រសើរឡើយអ្នកដឹកនាំសាសនាដែលមានអំណាចទាំងសាសនាទាំងនយោបាយបានបណ្ដិញព្រមទាំងកាត់កាល់លោកចេញពីភូមិស្រុករបស់ខ្លួននៅក្នុងពេលដែលគាត់កំពុងតែជួបការលំបាក់បែបនោះព្រះយេស៊ូយាងមកជួបជាមួយនឹងគាត់ព្រះយមិតអើយព្រះយេស៊ូគ្លំមើលបរោះមួយរូបនេះ រៀងរាល់វិណេតិ th ្វេតបតព្រះអង្គមិនមានវត្តមានដោយរូបកាយជាមួយនឹងគាត់ក៏ដោយព្រះអម្ចាស់រៀបចំបុរោះម្នាក់នេះមួយជំហានម្ដងមួយជំហានម្ដងឥឡូវព្រះអម្ចាស់យេស៊ូចង់ឲ្យបុរោះម្នាក់នេះមិនក្រំតែបានជាពីផ្នែកខ្វាក់របស់ខ្លួនប៉ុណ្ណោះទេព្រះអង្គចង់ឲ្យគាត់ទទួលស្គាល់ព្រមទាំងជាដល់ព្រះវិជិត្រានៃព្រះផងព្រះអម្ចាស់យេស៊ូយាងទៅជួបជាមួយនឹងបុរោះម្នាក់នេះ សួរស euh mm ំណ well the anyway, the ួរយ៉ាងសំខាន់បំផុតដល់គាត់តើអ្នកជឿដល់ពរិជាបុត្រានៃព្រះឫទេសំណួរនេះគឺជាសំណួរដែលនាំឲ្យបរិសុទ្ធម្នាក់នេះពង្រឹងជំនឿរបស់ខ្លួនព្រមទាំងធ្វើគំនិតក្តឹកគូរបស់គាត់រឹតតែភ្លឺថ្លាឡើងព្រះអាចារ្យយេស៊ូវជ្រាបឲ្យថាឥឡូវនេះដល់ចំហ៊ានចុងក្រោយដែលបរិសុទ្ធម្នាក់នេះត្រូវដើរហើយ ម្ណ <externalsiyim> ៃអ <choropter drumming> ៃប <petit Hank God himself> ុរសដែលខ្វាក់ភ្នែករួចហើយព្រះយេស៊ូវប្រោះឲ្យភ lui ឡើងវិញមានសណ្ដានចិត្តជ្រះថ្លាស្មោះត្រង់ព្រមទាំងមានចិត្តភក្តីជាទីបំផុតផងបុរសនេះទូលសួរដល់ព្រះយេស៊ូវថាតើអ្នកណាជាពរិជាបុត្រានោះដើម្បីឲ្យខ្ញុំបានជឿដល់ទ្រង់ផង? ਲੋ កអ្នកឃើញឲ្យថាបុរសម្នាក់នេះមានចិត្តឆេះឈួលចង់ស្គាល់ដល់ពរិជាបុត្រារបស់ព្រះណា គាត់មិនស្គប់ចិត្តគ្រាន់តែបានភ្នែកគាត់ភ្លឺឡើងវិញតែបំណះទេគាត់ចង់ស្គាល់ព្រះជីវិតត្រាររបស់ព្រះថែមទៀតផងព្រោះម្ចាស់យេស៊ូឆ្លើយតបទៅបរិ host នោះវិញដោយសឡាញ់ថាអ្នកបានឃើញត្រង់គឺជាខ្ញុំដែលនិយាយនឹងអ្នកនេះឯងចំណែកបរិ host នោះជឿដល់ព្រះយេស៊ូរួចហើយអោនกายថ្វាយបង្គំដល់ព្រះអង្គ នៅក្នុងព្រះគម្ពីរទាំងមូលហេតុការដែលយើងទើបនឹងឃើញអមបានមិននេះគឺជាហេតុការដ៏ល្អបំផុតសម្រាប់បុរសម្នាក់ដែលជឿដល់ព្រះយេស៊ូវរួចហើយក្រាបថ្វាយបង្គំត្រង់ព្រះយេស៊ូវបាននាំបុរសម្នាក់នេះចាប់ផ្ដើមពីភ្នែកគាត់ខ្វាក់រួចហើយទ្រង់ធ្វើឲ្យភ្នែកភ្លឺព្រមទាំងនាំបុរសម្នាក់នេះរហូតមកដល់ដំណាក់កាលដែលគាត់ត្រូវសម្រាប់ចិត្តទទួលស្គាល់ថាព្រះយេស៊ូវជាព្រះបុត្រានៃព្រះ បុរសនោះលុតជង្គង់ឆ្លើយតបនឹងព្រះយេស៊ូថាព្រះអម្ចាស់អើយខ្ញុំជឿហើយបុរសរូបនេះមិនក្រាន់តែជឿនឹងសន្ទួលព្រះយេស៊ូជាអង្រងគ្រោះប៉ុណ្ណោះទេគាត់ក្រាបថ្វាយបង្គំព្រះយេស៊ូគ្រីស្ទចាប់ពីពេលនេះតរៀងទៅនៅក្នុងដំណើររបស់យើងទាំងអស់គ្នាជាមនុស្សមានបាបយើងត្រូវមានលក្ខណៈដូចជាបុរសម្នាក់ដែលខ្វាក់ភ្នែករួចហើយព្រះយេស៊ូប្រោសឲ្យបានជានោះដែរតម្បងឡើង យើងជាមនុស្សមានបាបដែលសុទ្ធតែមានផ្នែកខ្វក់មើលមិនឃើញថាព្រះអម្ចាស់យេស៊ូជាអងសង្គ្រោះទេយើងជាមនុស្សដែលវង្វេងឃ្លាតឆ្ងាយចេញពីព្រះយេស៊ូព្រមទាំងមិនដឹងថាខ្លួនយើងកំពុងតែវង្វេងនៅក្នុងលោកីយ៍នេះផងលុះដល់ពេលដែលយើងអាចចូលមកជួបព្រះអម្ចាស់យេស៊ូគ្រីស្ទព្រះអម្ចាស់បើកសម្ដែងអងត្រង់ឲ្យយើងស្គាល់ត្រង់នៅពេលនោះ គណនីរបស់យើងបានបើកឡើងរួចហើយស្គាល់ថាព្រះអម្ចាស់យេស៊ូជាអង្គសំគ្រោះតបិតទ្រង់បានសុគតនៅលើឈើឆ្កាងជំនួសអំពើបាបរបស់យើងឥឡូវខ្ញុំសូមសួរដល់លោកអ្នកបងប្អូនដែលកំពុងតែស្ដាប់ការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះយេស៊ូនេះថាតើលោកអ្នកអាចជឿដល់ព្រះយេស៊ូថាជាអង្គសំគ្រោះរបស់លោកអ្នកផ្ទាល់បានដែរឬទេសេចក្តីអធិដ្ឋាន នឹងសេចក្តីសង្ឃឹមរបស់ខ្ញុំគឺថាចំឡាយរបស់ลูกអ្នកជាចំឡាយរបស់បុរស់ម្នាក់ដែលព្រះយេស៊ូបានសួរនោះដែរឯចំឡាយនោះลูกអ្នកគួរឆ្លើយថាព្រះអម្ចាស់អើយខ្ញុំជឿដល់ទ្រងហើយបើลูกអ្នកឆ្លើយយ៉ាងដូចនោះមែនลูกអ្នកពិតជាលុតជង្គង់ចុះដើម្បីក្រាបថ្វាយបង្គំដល់ព្រះយេស៊ូគ្រីស្ទចាប់ពីពេលនេះតរៀងទៅហើយគម្ពីរយ៉ូហានជំពូក9ខ39ព្រះយេស៊ូមានបន្ទូលថា ខ្ញុំបានមកក្នុងលោកីយ៍នេះដើម្បីនឹងជំរំជ្រះឲ្យពួកអ្នកដែលមើលមិនឃើញបានភ្លឺឡើងហើយឲ្យពួកអ្នកដែលមើលឃើញបានទៅជាខ្វាក់វិញព្រះបន្ទូលដែលព្រះយេស៊ូវសម្ដែងនៅក្នុងខខាងលើប្លែកខ្លាំងណាស់ព្រោះមានបន្ទូលថានៅលើលោកនេះមានមនុស្សដែលមើលឃើញតែនៅខ្វាក់នៅឡើយទេផ្នែករបស់មនុស្សទាំងនោះមើលឃើញអ្វីៗទាំងអោះប៉ុន្តែខាងព្រលឹងវិញ្ញាណវិញគេមើល មិនឃើញឲ្យឡើយបើមានជនណាហ៊ានសារភាពថាខ្លួនពិតជាមានភ្នែកខ្វាក់មែនរសហើយព្រមចូលមកឲ្យព្រះយេស៊ូដើម្បីឲ្យត្រង់ប្រុសប្រអងនិងប្រុសមនុស្សនោះឲ្យមានភ្នែកខាងពលឹងវិញ្ញាណភ្លឺឡើងវិញសាវកពលបញ្ជាក់យ៉ាងច្បាស់អំពីសក្តិដៃពិតនេះថាប៉ុន្តែមនុស្សខាងសាច់ឈាមគេមិនទទួលសក្តិដៃខាងឯពលឹងវិញ្ញាណនៃព្រះទេ ពីព្រោះជាសក្តីលងងល្ងើដល់គេគេរកស្គាល់មិនបានដែរត្បិតត្រង់ឯសក្តីទាំងនោះត្រូវពិចារណាយល់ខាងឯវិញ្ញាណវិញក្រឹត្យទូខ្សែទី1ចំព ুক 2ខ14ព្រៃមិតអើយបើលោកអ្នកបានចូលមកចំពូកវទមននៃព្រះអម្ចាស់យេស៊ូដែលទ្រង់ជាពន្លឺនៅលោកីយ៍រួចហើយលោកអ្នកបែរជាសួរថាតើស្អីទៅជាសក្តីពិតឬមួយក៏លោកអ្នកសួរថា អញមិនឃើញថាព្រះយេស៊ូជាអង្រងគ្រូអ្វីទេឬមួយក៏លោកអ្នកបងប្អូនសម្ដេចចិត្តយ៉ាងដូចនេះវិញថាអញធ្វើជាមិនយល់ទោះបីអញដឹងថាព្រះយេស៊ូជាព្រះក៏ដោយលោកអ្នកបងប្អូនអើយបើលោកអ្នកបានបញ្ចេញសម្ដីដូចខាងលើឬសម្ដីស្រាដៀងនឹងខាងលើបើតាមព្រះគម្ពីរលោកអ្នកពិតជាមានភ្នែកខ្វាក់ខាងឯពលឹងវិញ្ញាណមែនហើយពួកអាចារ្យផារីស៊ីដែលជាអ្នកដឹកនាំសាសនាយូដា មានផ្នែកខ្វាក់ខាងពលឹងវិញ្ញាណតបិតលោកទាំងនោះអះអាងថាលោកមើលឃើញហើយអ្នកទាំងនោះមិនមែនជាអ្នកលងងខ្លៅទេគឺជាមានៃអ្នកដឹកនាំសាសនាយូដាផងមិនតែប៉ុណ្ណោះមនុស្សទាំងនោះសុទ្ធតែជាមនុស្សដែលមានចិត្តឧស្សាហ៍ខាងការកាន់និងគោរពសាសនាណាប៉ុន្តែទោះបីយ៉ាងនោះក៏ដោយព្រះយេស៊ូវបានហៅគេថាផ្នែករបស់គេនៅខ្វាក់ខាងពលឹងវិញ្ញាណនៅឡើយ មនុស្សដែលបដិសេធព្រះយេស៊ូគ្រីស្ទរອບថាជាអ្នកដែលវងវិញបាត់បងចេញពីព្រះជាម្ចាស់ចាប់តាំងពីសបថ្ងៃនេះតរៀងទៅជនទាំងនោះកំពុងរស់នៅក្នុងភាពងងឹតដោយមិនដឹងថាលោករស់នៅក្នុងភាពងងឹតផងទេប៉ុន្តែទោះជាយ៉ាងនោះក៏ដោយព្រះយេស៊ូមិនបានបោះបង់ចោលអ្នកទាំងនោះឡើយពូលគឺប្រអម្ចាស់ទ្រង់យាងទៅគេជាមួយនឹងព្រះបន្ទូលរបស់ទ្រង់ រួយហើយព្រះអម្ចាស់ណែនាំដល់អ្នកទាំងនោះមួយជំហានម្ដងមួយជំហានម្ដងរហូតដល់ស្គាល់ព្រះអម្ចាស់យេស៊ូថាជាអង្គសង្រ្គោះ sob ថ្ងៃមានមនុស្សច្រើនណាស់ដែលលឺដំណឹងល្អរបស់ព្រះយេស៊ូរួយហើយព្រមប្រកលចិត្តប្រកលគំនិតប្រកលកាយថ្វាយព្រះយេស៊ូគ្រីស្ទតបិតទ្រុងរបស់មិនបើកផ្នែកចិត្តរបស់គេឲ្យស្គាល់ថាព្រះអង្គជាពលលើនៃលោកីប៉ុន្តែមានអ្នកខ្លះទៀតដែលមកអង្គុយនៅក្នុងព្រះវិហារដែរ តែមិនបានឃើញព្រះអម្ចាស់យេស៊ូឡើយអ្នកដែលព្រះយេស៊ូបានបើកភ្នែកចិត្តរួចហើយដើរជាមួយនឹងព្រះអង្គទាំងលំ map ផងចុះទម្រាំដល់អ្នកដែលមានភ្នែកខ្វាក់ពិបាកនឹងស្គាល់ព្រះអង្គយ៉ាងណាទៅដូច្នេះហើយបានជាព្រះយេស៊ូមានបន្ទូលបញ្ជាក់អំពីតាមណើនេះយ៉ាងដូចនេះថាបើពលលឺដែលនៅក្នុងខ្លួនអ្នកជាសក្តីងងឹតហើយចុះសក្តីងងឹតនោះនឹងបានជាខ្លាំងអំបានទៅណូគម្ពីរម៉ាថាយជំពូក6ខ23 បាលុគអ្នកស្ដាប់ឮដំណឹងល្អពីព្រះយេស៊ូស្គាល់ថាព្រះយេស៊ូជាអងសំគ្រោះព្រមទាំងជាបុល្លឺនៅក្នុងលោកីតែលោកអ្នកសម្រេចចិត្តដោយសុឆន្ទៈជ្រះថ្លាថាមិនជឿដល់ព្រះអង្ទេលោកអ្នកពិតជាមានផ្នែកខ្វាក់ខាងពលឹងវិញ្ញាណពិតប្រកបតហើយដូច្នេះមិនមានដំណោះស្រាយណាផ្សេងទៀតសម្រាប់លោកអ្នកឲ្យរួចពីបាបឡើយ បលូកអ្នកបានចូលមកចំពោះវត្តមាននៃប្រម្អងសង្គ្រោះរបស់ពិភពលោកនេះរួចហើយសម្ដែងឆន្ទៈជ្រះថ្លាបដិសេតអង្ត្រងនោះនឹងគ្មានអង្គសង្គ្រោះណាមួយទៀតសម្រាប់ជួយដល់លោកអ្នកទេកំពីយូហានចំពុះ9ខ40ដល់ខ41ពួកផារ៉េសីដែលនៅជាមួយនឹងទ្រង់បានលឺពាក្យនោះក៏ទូលសួរថាតើយើងខ្ញុំខ្វាក់ដែរឬអី ព្រ <paid, ikke> ះយេស៊ូវមានបន្ទូលទៅគេថាបើសិនជាអ្នករល់គ្នាខ្វាក់មែននោះអ្នករល់គ្នាអត់មានបាបទេតែឥឡូវនេះអ្នករល់គ្នាអ່າງថាភ្លឺបានជាជាប់មានបាបនៅឡើយនៅក្នុងមេរៀនរបស់យើងយើងចាប់ផ្ដើមពីបុរសម្នាក់ដែលមានភ្នែកខ្វាក់តែក្រោយមកព្រះយេស៊ូវបានប្រោសឲ្យគាត់ភ្លឺបុរសនោះមិនមែនគ្រាន់តែភ្លឺភ្នែកប៉ុណ្ណោះទេតែភ្នែកចិត្តរបស់គាត់ក៏បានភ្លឺដែរ ដោយបានតតួលជឿដល់ព្រះយេស៊ូជាអង្រងសង្គ្រោះព្រមទាំងថ្វាយបង្គំត្រង់ផងនៅពេលដែលយើងឈានមកដល់ទីបញ្ចប់នៃមីរៀនរបស់យើងយើងសង្កេតឃើញមនុស្សមួយពួកដែលជាអ្នកដឹកនាំសាសនាយូដាមានភ្នែកខាងពលឹងវិញ្ញាណខ្វាក់ដោយមិនបានឃើញព្រះអម្ចាស់យេស៊ូលោកទាំងនោះអះអាងថាលោកមានភ្នែកភ្លឺតែតាមពិតទៅលោកទាំងនោះនៅខ្វាក់នៅឡើយទេ អ្នកដឹកនាំសាសនាយូដាទាំងនោះបាននាំគ្នាចូលមកឃើញព្រះយេស៊ូវព្រមទាំងបានចូលក្រោមពល្លឺដល់ចែងចាំងរបស់ទ្រង់តែប៉ុនោះអ្នកទាំងនោះបានចូលមកនៅក្រោមការបាកសងដែងរបស់ព្រះជាម្ចាស់តាមរយៈព្រះយេស៊ូវមែនតែគេបាននិយាយថាគេមិនបានប្រព្រឹត្តអំពើបាបណាមួយឡើយកិរិយាប្រព្រឹត្តរបស់មេដឹកនាំសាសនាយូដាទាំងនេះគឺជាកិរិយាដែលបញ្ជាក់ថាខ្លួន មានភ្នែកខ្វាក់ខាងឯពលឹងវិញ្ញាណជាបិទ្ធប្រកត sob ថ្ងៃនៅក្នុងចំណោមមនុស្សដែលរាប់ថាខ្លួនជាគ្រីស្ទបរិស័ទតែប៉ាទេសែតមិនស្គាល់ព្រះយេស៊ូគ្រីស្ទច្រើនតែជាមនុស្សដែលឋិតនៅក្នុងចំណោមអ្នកដែលប្រកាន់គោលទ្ធិខុសឆ្គងគេអះអាងយ៉ាងអូឡារកថាគេឃើញហើយភ្នែកគេភ្លឺហើយប៉ុន្តែបើតាមព្រះម្ចាស់យេស៊ូពញ្ញុលនៅក្នុងព្រះបន្ទូលនេះវិញភ្នែកគេនៅខ្វាក់ខាងឯពលឹងវិញ្ញាណ នៅឡើយទេជនទាំងនោះតែងតែបដិសេធមិនទទួលស្គាល់ព្រះយេស៊ូគ្រីស្ទដូច្នេះហើយបានជានៅក្នុងចិត្តរបស់ពួកគេនៅមានអំពើបាបពុពពេញនៅឡើយជនទាំងនោះមិនមែនជាមនុស្សខ្វាក់ដែលត្រូវការឈឺច្រត់ដើម្បីរាវរោគផ្លូវនោះទេគឺអ្នកទាំងនោះងងឹតភ្នែកកំពុងតែមានពន្លឺថ្ងៃត្រង់ចាំងជះមកលើរូបគេឯពន្លឺថ្ងៃត្រង់នោះគឺជាអង្គព្រះយេស៊ូគ្រីស្ទ ឥឡូវយើងស្លេះការសិក្សាកម្ពីយូហានទៅត្រឹមនេះសិនចុះតម្រូវយើងជួបគ្នាលើកក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាដើរជាមួយនឹងព្រះពិតជាប្រទេសនឹងព្រះយេស៊ូជាមិនខាន